បាទខ្ញុំបាទហេងថាលសុវុតសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសង់ជាទីសក្ការៈបងប្អូនយុវជនយុវតីដែលមានគំនិតជាតិនិយមហើយដែលកំពុងតែនិយមតាមដានអានព័ត៌មាននៅក្នុង Facebook ជាទីមេត្រីថ្មីថ្មីនេះបញ្ហាប្រពុតសាសនាបានចោទឡើងជាពិសេសមន្ត្រីសង្ឃបានប្រជុំគ្នាណាចំពោះបញ្ហាប្រធានគណៈបកមួយរូបដែលយកប្រពុតសាសនាធ្វើការវាយប្រហារនៅចំណុចខ្សោយខ្លះដោយបន្តបង្អាប់ប្រពុតសាសនាដែលជាសាសនារបស់រដ្ឋនៅក្នុងបាវចនាមួយគឺជាតិសាសនាព្រះមហាក្សត្រចំណុចសំខាន់បំផុតសួរថាតើជននោះធ្វើខុសនឹងច្បាប់ប្រពុតសាសនានិងច្បាប់របស់ប្រទេសកម្ពុជាដែរឬទេបើជននោះធ្វើខុសនៅក្នុងន័យប្រមាថទោះបីនាយករដ្ឋមន្ត្រីឬព្រះមហាក្សត្រក៏ដោយមិនត្រូវលូកលាន់នៅបញ្ហានោះទេខ្ញុំគ្រាន់តែសូមជម្រាបជូនបងប្អូនយុវជនយុវតីនៅចំណុចខ្លះថាក្រោយថ្ងៃ17មេសាឆ្នាំ1975នៅពេលដែលរបបប៉ុលពតបានរំលាយប្រពុតសាសនាហើយក្រោយថ្ងៃ7មករាឆ្នាំ1979បំណងធំបំផុតរបស់យួនគឺពុំឲ្យមានប្រពុតសាសនាក្នុងសង្គមខ្មែរនោះទេក៏ប៉ុន្តែដោយជំនឿរបស់បងប្អូនប្រជាជនខ្មែរមានជំនឿយ៉ាងមុតមាំដូច្នេះហើយយួនបានកែប្រែសភាពការដោយបង្កើតប្រពុតសាសនាដើម្បីកម្ចាត់ប្រពុតសាសនាចំណុចមួយខ្ញុំគ្រាន់តែសូមបញ្ជាក់ប្រាប់បងប្អូនថាបងប្អូនយុវជនយុវតីថានៅឆ្នាំ1979-81ច្បាប់មួយបានចែងមិនអោយបងប្អូនខ្មែរទូទាំងប្រទេសស្ដាប់បទចម្រៀងពីសង្គមចាស់មានបទលោកស៊ុនស៊ីសមុទ្រជាដើមក៏ប៉ុន្តែច្បាប់ទាំងនោះមិនអាចចែងបានទេព្រោះជំរឿប្រជាជនខ្មែរយើងទឹកចិត្តប្រជាជនខ្មែរយើងមុតមាំនឹងសិល្បៈជាពិសេសមានការជំនឿមុតមាំនឹងប្រពុទ្ធសាសនាណាដោយបងប្អូនជ្រាបហើយនៅក្រោយសតវត្សទី15ជនជាតិពុកតូហ្គេមួយក្រុមបានយកសាសនាកាតូលិកឬគ្រីស្ទៀនមកចូលប្រទេសកម្ពុជាតែទីបំផុតត្រូវបរាជ័យទៅវិញដូច្នេះហើយយួនបានដឹងច្បាស់ណាស់អំពីជំរឿគ្រឹះនៃប្រពុទ្ធសាសនាដែលជាដួងព្រលឹងរបស់ជាតិខ្មែរដូច្នេះហើយក្រោយថ្ងៃ17មេសាឆ្នាំ1975ក្រោមការខុបខិតជាមួយចិនកុម្មុយនីសយួនបានប្រើប្រាស់ពួកកុម្មុយនីសណាដើម្បីបំផ្លាញប្រពុទ្ធសាសនាជាដំណាក់កាលទី1ប៉ុន្តែដំណាក់កាលទី2យួនពុំអាចកម្ចាត់ប្រពុទ្ធសាសនាពីសង្គមខ្មែរដោយចេញមុខបានទេដូច្នេះយួនបានសម្ងំបង្កើតប្រពុទ្ធសាសនាដើម្បីកម្ចាត់ប្រពុទ្ធសាសនាដោយបងប្អូនឃើញរូបភាពនេះស្រាប់ណាព្រះសង្ឃគឺជាព្រះសង្ឃរបស់បកព្រះសង្ឃគឺឋិតនៅក្រោមគោលនយោបាយរបស់បកមិនមែនឋិតនៅក្រោមគោលនយោបាយរបស់ប្រពុទ្ធសាសនាដោយកាលមុនឆ្នាំ1975នោះទេសួរថាតើបងប្អូនមន្ត្រីជាន់ខ្ពស់នៅក្នុងគណបកប្រជាជនភាគខ្លះដែលជាអតីតមន្ត្រីសង្គមរាស្ត្រនិយមនិងមន្ត្រីសាធារណរដ្ឋតើមានគំនិតយ៉ាងណានៅពេលដែលលោកនិងអស់លោកណាបានឃើញរូបភាពណាព្រះអង្គទេពវង្សដែលជាព្រះសង្ឃរាជខ្មែរឈរអបដៃណានៅក្រោមរូបហូជីមិញជាមួយអ្នកដឹកនាំយួនដែលបង្ហាញឲ្យច្បាស់ថាប្រពុទ្ធសាសនាខ្មែរគឺក្រោមមិនទាន់នយោបាយរបស់យួនដែលយួនរៀបចំក្រោយថ្ងៃ7មករាឆ្នាំ1979ដែលក្នុងនោះណាមានជនជាតិខ្មែរខ្លះពុំយល់ពីជំរឿនយោបាយរបស់យួនច្បាស់លាស់លាស់ឬក៏យល់ដែរក៏ប៉ុន្តែដោយសារគំនុំណាជននោះបានយកប្រពុទ្ធសាសនាជាគោលដោយធ្វើការវាយប្រហារចំពោះចំណុចខ្សោយខ្លះនៅក្នុងប្រពុទ្ធសាសនាដែលជាបំណងរបស់យួនដូច្នេះហើយក្នុងនាមខ្ញុំដែលជាអ្នកកាន់ប្រពុទ្ធសាសនាមួយរូបខ្ញុំសូមប្រឆាំងដាច់ខាតចំពោះជនណាដែលមានគំនិតបំផ្លាញប្រពុទ្ធសាសនាចំពោះគណៈបកគុំនេះឬក៏យួនហាណូយដែលមានបំណងបង្កើតណាប្រពុទ្ធសាសនាដើម្បីបំផ្លាញប្រពុទ្ធសាសនាដូច្នេះសូមបងប្អូនខ្មែរយុវជនយុវតីទាំងអស់ពង្រឹងជំហរប្រសិនបើនៅក្នុងប្រពុទ្ធសាសនាមានបញ្ហាឬក៏ជនខ្លះដែលបន្លំធ្វើជាសង្ឃប្រព្រឹត្តអំពើអាក្រក់នោះ
គឺយើងត្រូវតែស្រាវជ្រាវរកជននោះដើម្បីដាក់ទោសមិនមែនយើងថ្កោលទោសប៉ាណាប៉ាណីនោះទេការប្រើពាក្យសម្ដីពំសំរុំដោយធ្វើការឃោសនាអូសទាញយុវជនយុវតីមួយចំនួនឲ្យវង្វេងដោយយល់ថាព្រះពុទ្ធសាសនាគឺជាគ្រឿងញៀនឬក៏ព្រះពុទ្ធសាសនាដោយប្រមាថថាក្រុមថងយាមនោះគឺជាអំពើដ៏អាក្រក់យងក្នុងសាហាវបំផុតដែលយើងមិនអាចអនុគ្រោះបានប្រសិនបើនៅប្រទេសមូស្លីមឬក៏ប្រទេសថៃជនណាក៏ដោយឲ្យតែមើលងាយសាសនារបស់គេជននោះនឹងត្រូវវិនាសអន្តរាយជាបំខានដូច្នេះហើយណាដោយបងប្អូនឃើញស្រាប់ហើយបំណងយួនធ្វើយ៉ាងណាដើម្បីបំផ្លាញព្រះពុទ្ធសាសនាដោយគេបង្កើតសង7មករាបង្កើតបុណ្យស័កបំពុកបំពុកបុណ្យស័កតាមគោលការណ៍របស់បកដើម្បីរៀបចំយ៉ាងណាគ្រប់គ្រងនៅរបបមួយរដ្ឋាភិបាលមួយដែលយួនទៅថ្ងៃក្រោយនឹងមានបំណងបំផ្លាញរដ្ឋនោះឬប្រទេសនោះឲ្យคลายឬក៏ឋិតនៅក្រោមឥទ្ធិពលឬអាណានិគមរបស់ពួកយួនដូច្នេះហើយប្រសិនជាបំណងយួនបានសម្រេចមែននោះយើងមានការអៀនខ្មាស់យើងមានការសោកស្ដាយនិងសោកសៅជាខ្លាំងចំពោះមន្ត្រីមួយចំនួនដែលជាអតីតអ្នករាជការចំនួនសម្ដេចស៊ីនុនៅមុនឆ្នាំ1970និងជាអ្នករដ្ឋការនៅរបបសាធារណរដ្ឋខ្មែរឆ្នាំ1970-75ដែលឥឡូវសពថ្ងៃនេះកំពុងតែคลายទៅជាមន្ត្រីជាន់ខ្ពស់នៅក្នុងរដ្ឋាភិបាលរបស់លហ៊ុនសែនតើមានអារម្មណ៍យ៉ាងណានៅពេលឃើញដែរសម្ដេចសង្ឃខ្មែរមួយអង្គឈរអបដៃជាមួយមន្ត្រីយួននៅក្រោមរូបភាពរូបចម្លាក់នៃហូជីមិញខ្ញុំគ្រាន់តែសូមបញ្ជាក់ប្រាប់យុវជនយុវតីខ្មែរទាំងអស់ថាយួនពុំមានបំណងឲ្យប្រជាជនខ្មែរកាន់ព្រះពុទ្ធសាសនាមុតមមនោះទេក្រោយថ្ងៃ7មករាឆ្នាំ1979ក៏ប៉ុន្តែដោយព្រះពុទ្ធសាសនាគឺជាគ្រឹះមូលដ្ឋាននៃព្រលឹងជាតិខ្មែរណាដូច្នេះហើយយួនបានតម្រូវណាធ្វើយ៉ាងណាឲ្យមានព្រះពុទ្ធសាសនាតែយួនបានបំផ្លាញព្រះពុទ្ធសាសនាក្នុងបំណងដ៏ខ្មៅក្រខ្វក់មួយគឺយួនបានជ្រើសរើសយកសង្ឃជាន់ទាបមួយអង្គដើម្បីរៀបចំឲ្យคล้ายជាសម្ដេចសង្ឃណាហើយនៅទីបំផុតក្រោមឥទ្ធិពលនិងស្ដាប់បញ្ជារបស់ពួកគេដោយបងប្អូនឃើញស្រាប់ដូច្នេះហើយសូមប្រធានគណៈបកនយោបាយមួយរូបនោះដែលយកគំនុំការសងសឹកយកមកប្រើប្រាស់នៅក្នុងគូបតិបៈរបស់ខ្លួនលមមភ្ញាក់ខ្លួនហើយអ្នកមិនអាចរំលាយព្រះពុទ្ធសាសនាបានទេណាសូមបីតែរបបពលពតនៅឆ្នាំ1975នៅទីបំផុតយួនដែលពុំមានបំណងឲ្យសិល្បៈខ្មែរណាបត់ចម្រៀងពីចំនួនសង្គមរាជនិយមកើតឡើងក៏ត្រូវតែកើតរហូតមកដល់សពថ្ងៃហើយព្រះពុទ្ធសាសនាដែលយួនមានបំណងចង់រំលាយក្រោយថ្ងៃ7មករាឆ្នាំ1979នោះគឺពុំអាចទៅរួចទេដែលខ្ញុំហ៊ាននិយាយនេះគឺនៅឆ្នាំ1979 80 81នៅពេលក្នុងពិធីបុណ្យផ្សេងផ្សេងនៅក្រុងកំពង់សោមនៅទីវត្តអារាមយើងមិនដែលឃើញមានមន្ត្រីជាន់ខ្ពស់កម្មាភិបាលថ្នាក់ចៅហ្វាយក្រុងឬក៏ប្រធានមន្ទីរចូលរួមក្នុងពិធីបុណ្យនោះទេយើងឃើញតែជំនាញការយួនទៅរួមជាមួយក្នុងពិធីនោះការពិតយួនមិនមែនស្រឡាញ់ព្រះពុទ្ធសាសនាទេគឺយួនទៅត្រួតពិនិត្យមើលថាតើមន្ត្រីកម្មាភិបាលខ្មែរណាខ្លះដែលស្រឡាញ់ព្រះពុទ្ធសាសនាដែលមិនគោរពច្បាប់កុម្មុយនីសរបស់ខ្លួនក៏ប៉ុន្តែដោយសារតែចរន្តនៃជំនឿនៃប្រជាជនខ្មែរមុតមមដូច្នេះយួនណានៅសំងំប្រើក្បាច់មួយចុងក្រោយបំផុតគឺសង7មករាដើម្បីបំផ្លាញព្រះពុទ្ធសាសនាពិតប្រាកដដោយយកចំណុចខ្សោយខ្លះណានៅក្នុងព្រះពុទ្ធសាសនាជាគោលដោយប្រធានគណៈបកណាមួយរូបដែលបងប្អូនឃើញស្រាប់ដូច្នេះសូមលោកប្រធានគណៈបកដែលកំពុងតែងប់ងល់នឹងសាសនាបិសាចនិកាយទុច្ចរិតនោះមេត្តាបញ្ជប់សកម្មភាពខ្លួនព្រោះអ្វីដែលខ្លួនធ្វើនោះគឺកំពុងតែធ្លាក់នៅក្នុងអន្តៈរបស់យួនដែលនៅទីបំផុតរូបលោកនឹងត្រូវវិនាសដោយសារកម្លាំងប្រសង់ស្នេហាជាតិនិងប្រជាជនខ្មែរដែលជាអ្នកកាន់ពុទ្ធសាសនាពិតប្រាកដខ្ញុំសូមបញ្ជាក់បងប្អូនថានេះជារូបភាពរបស់ម្ដាយខ្ញុំណាដែលគាត់បាន
ធ្វើពិធីបុណ្យនៅឆ្នាំ1980ណាក្នុងអាយុ750ឆ្នាំឥឡូវគាត់អាយុ91ឆ្នាំហើយគឺជារូបភាពដែលគាត់បានទូលត្រៃណាបានធ្វើពិធីបុណ្យនៅឯវត្តត្រៃកោះខេត្តកំពតនៅឆ្នាំ1980បាទគាត់ជាអ្នកកាន់ព្រះពុទ្ធសាសនាមួយរូបដ៏មុតមមហើយរហូតមកដល់ឥឡូវនេះណាគាត់នៅតែកាន់ព្រះពុទ្ធសាសនារហូតដល់អាយុ91ឆ្នាំដូច្នេះហើយនៅឆ្នាំ1981ប្រជាជនខ្មែរមានជំនឿយ៉ាងមុតមមចំពោះព្រះពុទ្ធសាសនាព្រោះព្រះពុទ្ធសាសនាគឺជាគ្រឹះដ៏មមនៃព្រលឹងជាតិខ្មែរយើងដោយបងប្អូនកម្ពុជាក្រោមដែលកាន់ព្រះពុទ្ធសាសនាដែលយ៉ាងខ្ជាប់ខ្ជួនហើយដែលយួនតែងតែមានបំណងរំលាយព្រះពុទ្ធសាសនាដែលជាគ្រឹះរបស់ព្រលឹងជាតិដូច្នេះជនណាដែលមានគំនិតបំផ្លាញព្រះពុទ្ធសាសនាគឺជាជនអន្តរជាតិមួយរូបឬមួយក្រុមដែលត្រូវរលាយទៅអនាគតសូមអរគុណសូមជម្រាបលាបាទ